ម្ចាស់អើយកូនពិតជាពិបាកកែប្រែការអាក្រក់ចេញពីខ្លួនកូនណាស់សូមព្រះអង្គជួយកូនផងជួយកូនកែប្រែអ្វីដែលមិនល្អទាំងការគិតការប្រព្រឹត្តអ្វីដែលគ្មានប្រយោជន៍ចោលទៅព្រោះពេលកូនកែប្រែវាបង្ហាញថាកូនពិតជាកូនព្រះអង្គមែនកូនអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន